របៀបនៃការបង្ការកុំឲ្យធ្មេញមានកំណកជាប់ច្រើនការដែលមានកំណកជាប់ធ្មេញឬធ្មេញប្រែទៅជាពណ៌លឿងវាអាចដោយសារតែចំណីអាហារឬសត្វធ្មេញប្រែប្រួលតែម្ដងទាំងនេះគឺជារបៀបនៃការបង្ការកំណកជាប់ធ្មេញមួយនេះមួយដែលអ្នកអាចធ្វើបាន1ជៀសវាងអាហារដែលនាំឲ្យធ្មេញមានកំណកអាហារទាំងនោះមានដូចជាបន្លែនិងផ្លែឈើដែលមានពណ៌ដិតខ្លាំងដូចជា berry ពណ៌ខៀវជាដើមហើយអាហារប្រភេទស្អិតស្អិតដូចជាសូកូឡាក៏គួរតែជៀសវាងផងដែរ2ឈប់ជក់បារីនិងជៀសឲ្យឆ្ងាយពីថ្នាំជក់គ្រប់ប្រភេទរបស់ទាំងនេះវាមិនត្រឹមតែមិនអាចការពារមាត់ធ្មេញបានទេហើយវាក៏អាចធ្វើឲ្យមាត់ធ្មេញមានក្លិនស្អុយនិងកំណកជាប់ធ្មេញដែរ3ដោះសម្អាតធ្មេញឲ្យបានត្រឹមត្រូវចូលមានទម្លាប់ដោះសម្អាតធ្មេញ2ដងក្នុងមួយថ្ងៃព្រឹកម្ដងនិងយប់ម្ដងក្រោយបាយរួចបើសិនជាអ្នកស្រីធ្មេញចូលប្រើថ្នាំដោះធ្មេញដែលអាចជួយកាត់បន្ថយអាការៈនេះ4ប្រើអំបោះរុសសម្អាតកំណកជាប់នឹងច្រឡោះធ្មេញធ្វើបែបនេះវាអាចការពារធ្មេញអ្នកកុំឲ្យប្រែពណ៌និងមានក្លិនស្អុយបានអ្នកក៏អាចជ្រើសរើសការសម្អាតធ្មេញជាមួយនឹងតនបណ្ឌិតជារៀងរាល់6ខែម្ដងដែរ5ពិគ្រោះជាមួយតនប៉ែតបើសិនជាអ្នកឃើញថាធ្មេញប្រែពណ៌ហើយយកល្អគួរតែពិគ្រោះជាមួយតនប៉ែតភ្លាមៗដើម្បីយល់ដឹងអំពីមូលហេតុរបស់វានិងទទួលបានការព្យាបាលដ៏ត្រឹមត្រូវ